បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះនាំអារម្មណ៍ពុកម៉ែបងប្អូនមកទស្សនាទស្សនភាពនៅប្រទេសកូរ៉េត្បូងពាក់ព័ន្ធជាមួយនឹងធ្វើចរាចរណ៍ក៏ដូចជាការធ្វើដំណើរតាមផ្លូវអញ្ចឹងបងហ្នឹងហើយហើយនេះគឺគេនាំគ្នាទៅចំណតរថភ្លើងបងប្អូននេះចំណតរថភ្លើងនេះគឺឈ្មោះថាសំកាយកសំកាយកហ្នឹងហើយសំកាយកនេះថាចំណតរថភ្លើងសំកាហ្នឹងហើយហើយនៅពីកមុខខ្ញុំនោះគឺកន្លែងផ្លូវបែកជា3ហើយមានភ្លើងភ្លឹបភ្លឹបភ្លឹបពីមុខខ្ញុំមួយនេះបាទនេះបងប្អូនឃើញនៅបកគោលភ្លើងហ្នឹងហ្នឹងនៅពីលើដបូឡានខ្មៅហ្នឹងផ្លែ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 គេពាក់ចោលនឹងបកគោលភ្លើងតែម្ដងមកណាគេភ្ជាប់ចោលនឹងបកគោលភ្លើងតែម្ដងអាភ្លើងភ្លឹបភ្លឹបភ្លឹបហ្នឹងគឺនេះទេបងប្អូនណាគឺជាឧបករណ៍ចាប់ល្បឿនរថយន្តហ្នឹងហើយហើយរថភ្លើងគេនេះគឺផ្លូវនេះខ្ពស់ហ្នឹងបងប្អូនខ្ពស់ខ្ពស់ហើយមិនត្រឹមតែខ្ពស់ទេគឺរថភ្លើងគេនេះគឺអត់មានមនុស្សបើកទេបងប្អូនណាអត់មានមនុស្សបើកគេរថភ្លើងគឺauto ដល់ចំណតគឺឈប់ហ្នឹងហើយហើយរថភ្លើងផ្លូវប៉ុណ្ណឹងរថភ្លើងពីរខ្សែបងប្អូនពីរចំនួន2ខ្សែអញ្ចឹងតោះទៅធ្វើដំណើរទៅទាំងអស់គ្នាហើយជណ្ដើរគេមាន2មានជណ្ដើរយន្តបាទជណ្ដើរយន្តប្រភេទជណ្ដើរខ្សែហើយនឹងជណ្ដើរថ្មើរជើងជណ្ដើរកាំធម្មតាអញ្ចឹងយើងឡើងទៅលើហើយអានេះអានេះដាក់ផ្លាកស្អីគេហាមផ្អែកឯដើហាមផ្អែកនឹងផ្អែកបានទេគេដាក់ផ្លាក ហើយពីមុខជណ្ដើរយន្តគេដាក់កាមេរ៉ាមួយទៀតឃើញកាមេរ៉ានេះពីមុខនេះគឺកាមេរ៉ានេះគឺថតពីលើទៅបាទថតពីលើបើកបោមានរបៀបបងប្អូនណាបើកបោមានរបៀបហើយកម្ពស់គឺខ្ពស់នឹងស្មើនឹងអាគារ4 5ជាន់6ជាន់បងប្អូនណានៅចំណតរថភ្លើងផ្លូវរថភ្លើងគេនេះគឺខ្ពស់ស្មើនឹងអាគារអាច5ទៅ6ជាន់ហ្នឹងហើយគឺខ្ពស់ខ្លាំងមែនទែនហើយនេះគឺកន្លែងទៅជិះរថភ្លើងយើងចូលតាមហ្នឹងទៅយើងកោសកាតហ្នឹងហើយយើងប្រើ Visa កាតហ្នឹងឬក៏មួយប្រភេទនេះគេកាតជិះរថភ្លើងនេះប្រើកាតនេះកាត Visa កាតនេះហើយវាយើងចង់ទៅយើងដាក់កាត scan លើនេះ scan លើហ្នឹងណាហើយយើងចូលទៅឡើងតាមជណ្ដើរឡើងទៅលើហ្នឹងហើយទៅជិះរថភ្លើងទៅខាងលើហើយផ្លូវត្រូវទៅទៅខាងណាខាងណាមានផ្លាកនៅនេះបងប្អូនណាចេះអក្សរអង់គ្លេសមើលអង់គ្លេសទៅចេះកូរ៉េមើលកូរ៉េចេះចិនមើលចិនទៅហ្នឹងហើយមានហើយកន្លែងនេះគឺកន្លែងសម្រាប់ទិញកាតអ្នកជិះរថភ្លើងបើយើងអត់មានកាត Visa កាតនេះទេគឺយើងអាចទិញកាតនៅនេះបានហ្នឹងហើយគឺយើងដាក់លុយចូលទៅហើយយើងចុច select លើនោះបានកាតហើយហើយនេះគឺនេះគឺផ្លូវផ្លូវបង្ហាញផែនទីផ្លាកបង្ហាញអំពីផ្លូវរថភ្លើងនោះទៅណាខ្លះទៅណាខ្លះចឹងក្នុងតំបន់ហ្នឹងណាហ្នឹងចេញពីដានទៅណាចឹងណាហ្នឹងហើយប៉ុន្តែខ្ញុំមកនេះខ្ញុំគ្រាន់តែថតប្រាប់ទេបងម៉ែបងប្អូនបងប្អូនទាំងអស់គ្នាខ្ញុំគ្រាន់តែថតប្រាប់ទេប៉ុន្តែខ្ញុំត្រូវការជិះឡានក្រុងទេកន្លែងខ្ញុំទៅគឺជិះឡានក្រុងហ្នឹងហើយអញ្ចឹងខ្ញុំត្រូវចុះតាមជណ្ដើរថ្មើរជើងទៅក្រោមវិញ នោះចំណតឡានក្រុងក៏នៅក្រោមនោះនៅកន្លែងមនុស្សឈរចាំនោះចំណតឡានក្រុងនោះកន្លែងមនុស្សឈរចាំបងប្អូនហ្នឹងហើយនេះតែចុះតាមកម្មយដាថ្មើរជើងទៅបាទហើយជើងឈឺផងមានស្រួលចុះទេអូអញ្ចឹងនៅពេលដែលយើងទៅដល់ចំណតចំណតឡានក្រុងនេះគឺជាចំណតឡានក្រុងគឺមានកៅអីអង្គុយមានកន្លែងឈរចាំនេះអសនេះមួយនេះអសនេះ អក្សរទៅបញ្ជាក់ពីលេខឡានណាលេខលេខ500អឺ5000អឺ5600នោះ5600ឬក៏66ឬក៏អីទៅអាជំនាញខាងនេះនេះជំនាញខាងនេះហ្នឹងគឺលេខលេខឡានហ្នឹងបងប្អូនលេខឡានហើយប្រហែលនាទីទៀតមកដល់នេះនេះប្រហែលនាទីប្រហែលនាទីទៀតមកដល់ណានេះហ្នឹងហើយនឹងកន្លែងជិះឡានក្រុងនៅពីមុខអគារអគារកន្លែងការឋានយើងធ្វើការមាន7អគារអញ្ចឹងយើងត្រូវជិះលេខឡានឡានលេខ66